ណាគេខ្លះពងស្លន់ skin ចូលស្នាមចិន2026ចំណែកឯខ្ញុំអត់មានស្លន់អីទេអ្នកនរគ្នានឹងនឹក skin កែ2025ដុល្លារ skin នឹងនៅតែស្អាតនៅតែលយចឹងជាពិសេស console យូរហ្មងខ្ញុំស្រឡាញ់ skin នឹងខ្លាំងជាងគេអ្នកខ្លះស្រឡាញ់ skin ឡាន skin អីចឹងទៅចំណែកខ្ញុំនេះគឺអត់ទេអ្នកនរគ្នាដោយសារយកដៃអំអឹមស្រាប់ចឹងគឺដឹងតែជាតិហ្មងអ្នកនរគ្នាចេញ skin មួយមួយប៉ះចំ hero ត្រូវចឹងហ្នឹងគឺដឹងតែស្លន់ហ្មងដឹងតែប្រមូល token ពីណាសំខាន់ឲ្យបានទិញ skin នោះហ្មងឥឡូវនេះពងបាក់ចិត្តរឿង skin 2026នេះសំខាន់វាអត់មាន token ទិញ token ឡើងអស់លីងហ្មងសบายចាប់ skin ពេកយកដល់ឥឡូវចេញ skin ថ្មីថ្មីមកគឺអំបិលប្រហើយឥឡូវនេះពងដេកចាំ token នេះពី Hawk Studio នឹងថ្ងៃណាតម្លាក់មកទេឥឡូវថ្ងៃ18ហើយសង្ឃឹមតែថ្ងៃ20បានចោះកុំឲ្យផុត event ឲ្យយើងត្រូវចាយ token ជា team មកហើយសំខាន់ហ្នឹង skin ចូលស្នាមថ្មីហ្នឹងគឺអត់តបានទិញទាំងអស់នៅចាំតែ token ហើយ Honor King តម្លាក់ឲ្យមកទេខ្ញុំសង្ឃឹមដឹងបានហើយប៉ុន្តែបើបានយូរពេករៀងពិបាកដែរហ្នឹងអា skin គេចេញគេលេងឡើងឆ្អែតទៀតហើយឲ្យយើងមិនតបានទិញលេងហ្នឹងចឹងមានរងចាំមើលទេអ្នកនរគ្នាតែគេតម្លាក់ឲ្យថ្ងៃណាអញ្ចឹងណាពីថ្ងៃ18ដល់ថ្ងៃ22ហ្នឹងខែហ្នឹងខ្ញុំរៀងស្លន់បន្តិចដោយសារអីខ្ញុំអត់មាន token ទិញ skin ទេអញ្ចឹងមិនខ្ញុំមានស្លន់នោះកុំបីនេះខ្ញុំអត់ខ្វល់ថ្ងៃណាតម្លាក់ទេថ្ងៃហ្នឹងហើយសំខាន់ទិញមាន token ទិញ skin ហើយឥឡូវនេះវាអត់អីសោះហ្មងរៀងសេតដែរហ្នឹងតែអីទេអ្នកនរនេះក្រោយគេតិចក៏មិនអីដែរប្របាស់ជាងអត់ទេ។